มหากตยูนาแนวพลัดเมตกามุยได้เมียนชมุธาสีพักเตรบันเปรียงโตเจนานรดอมสอบเปรียไต้ผ่องดูกาปีมสมัยดีแนวพลัดวิดโอมาฮบดาลาเบลบานได้เมียนเพจเฟซบุ๊กเมียนชมุธาชมสีพักบานถวยเนี่ยลีมารายสังกุมเมียนก้าจับรอมอย่างคลั้งชื่อมวยหนึ่งวิดโอจังกร้อยได้เมียนวัตมินដល់គុំពួររបស់ព្រះនាងតូចនានរដងតាមរយៈវីដេអូរៀបរាប់អំពីមុខម្ហូបសេចផាច់បានបរិយាយថាព្រះនាងតូចនាបានប្រទាននៅកតយុយាងមកដល់ខេត្តបន្ទាយមានជ័យដែលជាស្រុកកំណើតក៏ដូចជាយាងមកដល់ទីតាំងកន្លែងបង្កើតវីដេអូនៅក្នុងចំការរបស់សេចផាច់ផងដែរពិសេសព្រះនាងពិតជាគួយសរសើរដែលព្រះនាងធ្វើខ្លួនដូចជារាសាមញ្ញដោយការស្លៀកពាក់និងអាកប្បកិរិយាបន្ទាបខ្លួនហើយព្រះនាងក៏បានសពព្រះទ័យជួយធ្វើម្ហូបខ្មែរស្លសម្លនំបញ្ចុកបេះផ្លែល្ហុងនិងបេះបន្លែផ្សេងៗដោយផ្ទាល់ដៃទៀតផងមិនតែប៉ុណ្ណោះព្រះនាងថែមទាំងដួសម្លនំបញ្ចុកជ័យទៅដល់អ្នកភូមិនិងក្មេងៗហើយព្រះនាងថែមទាំងអង្គុយផ្ទាល់ដីជាមួយនឹងសេចផាច់សោយនំបញ្ចុកនេះផងលើពីនោះសេចផាច់គឺជាអ្នកបង្កើតវីដេអូមុខម្ហូបខ្មែរទទួលបានការកោតសរសើរពីព្រះនាងនិងមហាជនខ្មែរដែលបានជួយលើកស្ទួយនៅមុខម្ហូបខ្មែរនិងតែងតែបង្កើតវីដេអូជារៀងរាល់ថ្ងៃដើម្បីជាចំណេះដឹងនិងជាការផ្សព្វផ្សាយមុខម្ហូបខ្មែរលើកតម្កើងកសិករខ្មែរផងដែរគូបញ្ជាក់បន្ថែមថាឆមសេផាយគឺជាកូនអ្នកបន្ទាយបញ្ជ័យនៅស្រុកព្រះណេតព្រះដែលនាងគឺជាអ្នកបង្កើតមាតិកាដ៏ល្បីល្បាញគ្រប់វីដេអូសុទ្ធសឹងតែទទួលបានអ្នកចូលទស្សនារាប់ម៉ឺនរាប់លាននាក់អានេះគឺជាទុនធានមនុស្សនៅក្លោនៅក្នុងសង្គមដែលមានឥទ្ធិពលជួយដល់សង្គមផងដែរ